យម៉ែអើយម៉ែតែជាក់ដល់កហើយដឹងគិតយ៉ាងណាគិតយ៉ាងណីទេម៉ែអើយរកប្រពន្ធឲ្យកូនមួយមកអើយខែរងាដល់ហើយអស់ម៉ែអូនអើយត្រូវចាំលែងទេខែរងាដល់ហើយណាស់ម៉ែអូនអើយត្រូវចាំលែងទេអត់គូនឹងគេអត់នឹងគេដេកអប់តែខ្លួនអត់គូនឹងគេអត់នឹងគេដេកអប់តែខ្លួនក្រោកចាំអាំងភ្លើងណាស់ម៉ែអូនអើយចិត្តភ្លឺម៉ង៤ក្រោកឡើងអាំងភ្លើងណាស់ម៉ែអូនអើយចិត្តភ្លឺម៉ង៤អត់ទៅចាប់ទុំទួនអត់ទៅចាប់ទុំទួនដេកមិនលក់ឡើយអត់ទៅចាប់ទុំទួនអត់ទៅចាប់ទុំទួនដេកមិនលក់ឡើយអត់ទៅចាំដល់កូនណាស់ម៉ែអូនអើយត្រូវជាងដកកអត់ជាងដកកណាមីអូនអើយត្រូវជាងដកកអីលើពងទៅជាងដកកឡើងរួញអងហើយយ៉ាអីលើវឹកវណទៅជាងដកកឡើងរួញអស់ហើយខ្ញុំយ៉ាអម៉ែអើយម៉ែទៅជាក់ម្លេះទីចរងាខ្លាំងណាស់សូមម៉ែទីជួយក្រាស់ក្រាស់ឲ្យកូនតន្តប់ណៃបាន2 3យ៉ាកូននេះចង់បានអាណាភួយសៃមិនមែនភួយសំឡីសំឡីកូនលងស្នែប៉ែតៃអូនចំបីចៅយាយចំបាថាសមោកនាងស្រួយឯភ្នែកតូចតូចសាច់ឡើងម៉ត់ខៃកពស់នាងណាស់មួយម៉ែត្រ73នៅវស្សីនឹងខ្ញុំណាស់មួយម៉ែត្រជាង5ទួទាបបន្តិចប៉ុន្តែរៀងខ្ញុំយកលុយសង្ហាបើសិនបាននាងរៀបការគេនឹងនិយាយថាសំគ្នាម្លេះវើយសំគ្នាម្លេះទេបើសិនបាននាងរៀបការគេនឹងនិយាយថាសំគ្នាម្លេះវើយ
សំភ្នាមលេសទី